អលោកណានាងជាទីគោរពអង្គភាពព័ត៌មាន Fresh News គណៈពេលនេះសូមបង្ហាញជូនអលោកអ្នកនៅប័ត្រវិភិយអន្តរជាតិថ្មីមួយបានលើកឡើងដែលចោតជាសំណួរថាសង្គ្រាមដាំបីកោះតៃវ៉ាន់គឺជាសង្គ្រាមនុយក្លេអ៊ែដែលនេះដើម្បីតទៅជ ريب លំអិតពីការចោតសួររបស់ប័ត្រវិភិយអន្តរជាតិខាងលើជាបន្តសម្ដៅលោកអ្នកតាមដានទេសនានៅសិក្ខាវិទិការទាំងស្រុងដូចតទៅសង្គ្រាមរបស់រុស្ស៊ីដែលលោក Vladimir Putin ហៅថាជាប្រតិបត្តិការយោធាពិសេស នឹងដែលលោកខាងលិចចាត់ទុកថាជាការឈ្លានពានបាននឹងកំពុងតែបង្កកាភ័យខ្លាចទៅដល់ពិភពលោកពីសង្គ្រាមនុយក្លេអ៊ែរនៅក្នុងបរិបទដែលលោកពូទីនបានបញ្ជីឲ្យកងកម្លាំងនុយក្លេអ៊ែររបស់លោកស្ថនៅក្នុងស្ថានភាពប្រុងជើងការខ្ពស់ត្រៀមប្រយុទ្ធគ្រប់ពេលវេលាមិនតែប៉ុណ្ណោះ បារះខ្លាំងរូបនេះថែមទាំងបានប្រមានទៀតផងដែរថាប្រទេសទី3ណាក៏ដោយឲ្យតែហ៊ានធ្វើអន្តរកម្មយោធាជួយទៅកាន់អ៊ុយក្រែននោះនឹងត្រូវប្រឈមមុខទៅនឹងផលវិបាកធ្ងន់ធ្ងរដែលពួកគេមិនធ្លាប់បានភ្លក់នៅក្នុងប្រវត្តិសាស្ត្រការប្រមានបែបនេះរបស់លោកពូទីនត្រូវបានការខ្សែតអាមេរិកនាំគ្នាចុះផ្សាយដោយដាក់ចំណងជើងធំៗពីហានិភ័យនៃសង្គ្រាមនុយក្លេអ៊ែនៅលើក្របតំព័រមុខ ក៏ប៉ុន្តែប្រសិនបើសង្គ្រាមសពថ្ងៃផ្ទុះឡើងនៅលើកោះតៃវ៉ាន់វិញមឡោះហានិភ័យសង្គ្រាមនុយក្លេអ៊ែរនឹងមានសភាពអាក្រក់ជាងស្ថានភាពនៅក្នុងតំបន់អឺរ៉ុបនាពេលបច្ចុប្បន្នតទៅទៀតពីព្រោះថាសង្គ្រាមរវាងចិននិងសាររដ្ឋអាមេរិកដើម្បីកោះតៃវ៉ាន់អាចនឹងរ eal ដាល់ទៅជាសង្គ្រាមនុយក្លេអ៊ែរក្នុងពេលដ៏ខ្លី ទីក្រុងប៉េកាំងចាត់ទុកតៃវ៉ាន់ត្រឹមតែជាខេតមួយរបស់ខ្លួនប៉ុណ្ណោះហើយជារឿយៗតែងតែប្រមានថានឹងប្រើកម្លាំងយោធាបើមានកម្លាំងខាងក្រៅឬក៏ជនទី3ណាមួយព្យាយាមបំបាយតៃវ៉ាន់ចេញពីចិនដីគោកចិនមិនដែលនិយាយចំឈ្មោះជនទី3នោះទេតែគេដឹងយ៉ាងច្បាស់ថាប៉េកាំងចង់សម្ដៅទៅរកទីក្រុងវ៉ាស៊ីនតោនដូច្នេះ បើគណៈបកគមនីចិនសម្រាប់ចិត្តថាត្រូវប្រៅកម្លាំងយោធានោះថ្នាក់ដឹកនាំចិនមិនអាចទទួលជោគជ័យដាច់ខាតនៅបារាជ័យដោយឲ្យតៃវ៉ាន់រួចខ្លួនដោយងាយៗនោះទេបើតាមក្រុមអ្នកជំនាញភ ieck ច្រើនបើតាមក្រុមអ្នកជំនាញភ ieck ច្រើនចិនចង់បង្រួបបង្រួមជាមួយនឹងតៃវ៉ាន់ដោយបញ្ជិះឲ្យបានការបំភ្លេចបំផ្លាញត្រង់ត្រីធំឬក៏នៅក្រោមលក្ខណៈណាមួយដែលខ្លួនអាចទទួលយកបានប៉ុន្តែ គណៈដេចុិនត្រូវបានគេចឿជាក់ថាមានជម្រើសជាច្រើនដើម្បីសម្រេចគោលដៅរបស់ខ្លួននៅក្នុងគណនិដ្ឋផ្នែកដឹកនាំចិនការប្រោរប្រាសអាវុធនុយក្លេអ៊ែនៅតែជាមយោបាយមួយដ៏មានប្រសិទ្ធភាពនៅក្នុងការរារាំងកម្ពុជាសរដ្ឋអាមេរិកลูกដៃជួលតៃវ៉ាន់ត្បិតនៅក្នុងពេលដែលអាមេរិកតែងតែប្រមានចិនពីផលវិបាក សម្រាប់ចិនខ្លួនឯងអាវុធនុយឃ្លែរព្រៀបបានដូចជាសា1បញ្ជូនទៅឲ្យទីក្រុងវ៉ាស៊ីនតោននិងសម្ព័ន្ធអនុម័តរបស់អាមេរិកដឹងថាផលវិបាកដែលពួកកែត្រូវប្រឈមມັນសាក់សំឲ្យពួកកែលះបងតម្លៃដើម្បីការពារតៃវ៉ាន់នោះឡើយសំលៀងកំបិតរងចាំឱកាស បតាមអ្នកជំនាញភ ieck ច្រើនចិនមិនចង់ប្រៅកម្លាំងយោធាបង្រួបបង្រួមតៃវ៉ាន់នោះទេហើយក្នុងពេលបច្ចុប្បន្ននេះក៏ប្រហែលជាមិនតន់មានសមត្ថភាពគ្រប់គ្រាន់ធ្វើបែបនេះបាននោះដែរចិនត្រូវការពេលជាច្រើនទស្សវត្សទៅមុខទៀតដើម្បីប្រែក្លាយកងតបរំដោះប្រជាជនចិនឲ្យคลายទៅជាយោធាលំដាប់ពិភពលោក អាចវាយបំបាយជន្ទទី3ដែលលោកដៃចូលជួយតៃវ៉ាន់តាមផែនការកំណត់របស់ប្រធានាធិបតីចិនលោកស៊ីជីនពីងដែលចង់សម្រេចគោលដៅនេះនៅក្នុងឆ្នាំ2050ចង់ខ្លាយជាយោធាលំដាប់ពិភពលោកមិនមែនពឹងតែលើអាវុធនុយក្លេអ៊ែរនោះទេម লক্ষ্য ឲ្យទើបចិនមានយុទ្ធសាស្ត្រសង្គ្រាមមួយហៅជាភាសាអង់គ្លេសថា AT Assess and Aerial Denies ឬក៏និយាយជាភាសាសាមញ្ញថាយុទ្ធសាស្ត្រទប់ស្កាត់មិនអោយចូលទឹកដី យុទ្ធសាស្ត្រសង្គ្រាមនេះពឹងផ្អែកទៅលើសមត្ថភាពយោធាមិនមែននយ klea នោះទេតែចិនកំពុងតែអភិវឌ្ឍដើម្បីអាចបញ្ចេញឫទ្ធានុភាពនៅក្នុងចំណងាយរាប់ពាន់គីឡូម៉ែត្រពលគឺសម្ដៅរារាំងកុំឲ្យកងទ័ពអាមេរិកបើកការវាយប្រហារទុបតុលការវាយប្រហាររបស់ចិនទៅលើកោះតៃវ៉ាន់បន្ថែមពីលើនេះ ការកាន់ឡើងនៃក្លាំងអាវុធនុយក្លេអែរក៏បានផ្ដល់រដ្ឋធានុភាពបន្ថែមទៅដល់ចិនផងដែរនៅអំណាចកម្ញាញសត្រូវនិងសមត្ថភាពធ្វើសង្គ្រាមថ្មីថ្មីកាលពីប្រមាណទស្សវត្សមុន ចិនត្រូវបានគេរាយការណ៍ថាមានអាវុធមីស៊ីលក្លេអែបបាញ់ចាញ់មូលដ្ឋានក្រោមដីតិចតួចប៉ុណ្ណោះប៉ុន្តែគិតពីឆ្នាំ2021កន្លងទៅនេះក្រុមអ្នកស្រាវជ្រាវមកពីវិជ្ជាមណ្ឌល James Melton សម្រាប់ការសិក្សាស្ដីពីការមិនរិចសាយភាយអាវុធនិងសាហាវព័ន្ធក្រុមអ្នកវិទ្យាសាស្ត្រអាមេរិកបានបញ្ចេញរូបថតផ្កាយរណបជាច្រើនសញ្ញាដែលបញ្បង្ហាញថាចិនបានសង់សង់មូលដ្ឋានមីស៊ីលក្រោមដីចំនួន3កន្លែងនៅក្នុង បាត់សិង្ជន់ចំណែកឯសារព័ត៌មាន Financial Times បានរាយការណ៍ថាចិនប្រហែលជាបានធ្វើテសミស៊ីលល្បឿនលឿនជាងសំឡេងប្រកបតដោយជោគជ័យហើយដែរអាវុធប្រភេទនេះគឺមានសមត្ថភាពទម្លុះប្រព័ន្ធខែលការពារミស៊ីលនិងថែមទាំងអាចបំផ្ទុះក្បាលគ្រាប់នុយក្លេអ៊ែបាញ់ទៅដល់សាហារ៉ាអាមេរិកទៀតផង ដោយឡែកបើតាមរបាយការណ៍មួយចេញផ្សាយដោយក្រសួងការបរទេសអាមេរិកនៅមុនឆ្នាំឬក៏ត្រឹមឆ្នាំ2030ចិនអាចនឹងមានក្បាលគ្រាប់នុយក្លេអ៊ែរកើនឡើង1000គ្រាប់អាចបំពាក់លើមីស៊ីលហើយចំនួននេះច្រើនជាង3ដងនៃចំនួនក្បាលគ្រាប់នុយក្លេអ៊ែរដែលចិនកំពុងតែកាន់កាប់សព្វថ្ងៃតាមរយៈភាពរីកចម្រើនទៅមុខនៃការអភិវឌ្ឍសមត្ថភាពយោធានេះ ថ្នាក់ដឹកនាំចិនអាចនឹងជាជាថាក្នុងរយៈពេល5ឆ្នាំទៅមុខរបาะចាប់ពីឥឡូវតទៅកងទ័ព PLA នឹងមានសមត្ថភាពគ្រប់គ្រាន់ទាំងខាងយោធាមិនមែននុយក្លេអ៊ែរនិងអាវុធនុយក្លេអ៊ែរដើម្បីអាចប្រយុទ្ធនិងយកជ័យជំនះនៅក្នុងសង្គ្រាមបង្រួបបង្រួមជាមួយនឹងតៃវ៉ាន់ ក្រសួងការបរទេសចិននិងអាមេរិកដែលមានទូននយោបាយនៅក្នុងការសម្ច្រជិតខាងសន្តិសុខជាតិសពតែជាជាក់ថាសង្គ្រាមរវាងចិននិងអាមេរិកអាចនឹងផ្ទុះឡើងជាសង្គ្រាមទ្រង់ទ្រីធំយ៉ាងឆាប់រហ័សក្នុងពេលដ៏ខ្លីដោយប្រទេសទាំងពីរអាចនឹងត្រូវបង្ខំចិត្តបើកការវាយប្រហារចូលទឹកដីគ្នាទៅវិញទៅមក ຕົວយ៉ាងនៅក្នុងការព្យាករណ៍ពីសេណារីយ៉ូសង្គ្រាមនៅតំបងដៃចិនអាចនឹងបើកការវាប្រហាដោយផ្ដោតទៅលើមូលដ្ឋានតបអាមេរិកនៅក្នុងតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកជាពិសេសគឺកោះហ្គាំពីព្រោះថាវាជាមូលដ្ឋានប្រតិបត្តិការយោធាដ៏សំខាន់របស់សហរដ្ឋអាមេរិកនៅក្នុងតំបន់អាស៊ីម្យ៉ាងវិញទៀតចិនយល់ថាមូលដ្ឋានយោធាទាំងនោះទៀតសោតគឺជាដែនដីនៅឯនាយសមុទ្ររបស់សហរដ្ឋអាមេរិក ពលមិនមែនជារដ្ឋរបស់អាមេរិកដែលតម្រូវឲ្យធ្វើការវិយបោកពេញទំហឹងនោះទេតែការវិប្រហារបែបនេះអាចនឹងត្រូវបានចាត់ទុកថាជាការឆ្លងបន្ទាត់ក្រហមហើយច្បាស់ណាស់អាមេរិកនឹងបើកការវិប្រហារសងសឹកទៅលើនិវេសចម្បាំងចិនឬក៏មូលដ្ឋានយោធាចិនដោយបញ្ជិះការវិប្រហារដែលផ្ទាល់ទៅលើទឹកដីចិនដូចគ្នា យ៉ាងណាក៏ដោយការសងសឹកដាក់គ្នាទៅវិញទៅមកនិងជំរុញឲ្យអាមេរិកវាប្រហារទៅលើទឹកដីចិនរីអៃចិននិងសងសឹកអាមេរិកដោយប្រើកាបោកកាវាប្រហារទៅលើរដ្ឋហាវ៉ៃនៅក្នុងការព្យាករណ៍ពីសេណារីយ៉ូសង្គ្រាមខាងលើរៀបចំដោយមជ្ឈមណ្ឌលសម្រាប់សន្តិសុខអាមេរិកថ្មីសហការជាមួយនឹងទូរទស្សន៍ NBC វាបានផ្ដល់មេរៀនមួយដ៏សំខាន់ទៅដល់សាររដ្ឋអាមេរិកនោះគឺ ចម្បាច់ត្រូវតែបង្កើនការពង្រឹងសមត្ថភាពយោធាមិនមែននុយក្លេអ៊ែបន្ថែមពីលើសមត្ថភាពនុយក្លេអ៊ែនៅក្នុងដំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកដើម្បីធានាឲ្យបានថាចិនមើលឃើញថាការប្រើកម្លាំងយោធាទៅលើតៃវ៉ាន់គឺជារឿងប្រថុយប្រថាននិងបរាជ័យដើម្បីអាចធ្វើដូចនេះបានសាររដ្ឋអាមេរិកចាំបាច់ណាស់ត្រូវតែរក្សាបាននូវឧត្តមភាពនៃសមត្ថភាពយោធាមិនមែននុយក្លេអ៊ែតាមរយៈការពង្រីកក្លៀងស្តុប missil រយៈចម្ងាយឆ្ងាយនិងវិនិយោគទៅលើការអភិវឌ្ឍសមត្ថភាពនៅក្រោមបាត់សមុទ្រលើកពេលនេះទៅទៀតសាររដ្ឋអាមេរិកក៏គាំតែអភិវឌ្ឍនិងពង្រឹងសមត្ថភាពបើកប្រតិបត្តិការវិលលុកនៅក្នុងតំបន់យុទ្ធសាស្ត្រ ផ្ស្សនឹងសខិនអៃឡែនឈិមផងដែរបើទោះបីជាក្នុងករណីដែលខ្លួនកំពុងតែរងការវាយប្រហារក៏ដោយហើយនេះនឹងដើរឲ្យមានមូលដ្ឋានតបបន្ថែមដែលអាចឲ្យសាររដ្ឋអាមេរិកបែងចែកកងទ័ពពង្រឹងសមត្ថភាពតស៊ូប្រយុទ្ធនិងធានាថាពួកគេអាចការពារតៃវ៉ាន់យ៉ាងមានប្រសិទ្ធភាពនៅចំពោះមុខការវាយប្រហារពីចិនគបិជាផងដែរថា ការបិទមួយដែលសាររដ្ឋអាមេរិកត្រូវតែទទួលស្គាល់នោះគឺថាក្នុងជម្លោះឬក៏สงครามដើម្បីកោះតៃវ៉ាន់ចិននឹងប្រើប្រាស់ទាំងជំរើសមិនមែននុយក្លេអ៊ែនិងនុយក្លេអ៊ែ ដូច្នេះក្រៅតែពីរសារអធិបភិមយោធារបស់ខ្លួនឯងសាររដ្ឋអាមេរិកត្រូវតែធ្វើសមាហរណកម្មបណ្ដាញដៃគូនិងសម្ព័ន្ធមិត្តដែលមានបំណងចូលរួមចំណាយជួយការពារកោះតៃវ៉ាន់ព្រោះថាប្រព័ន្ធសម្ព័ន្ធមិត្តនេះនឹងផ្ដល់អត្ថប្រយោជន៍ទៅដល់សាររដ្ឋអាមេរិកដោយដែលបានឃើញនៅក្នុងសង្គ្រាមអ៊ុយក្រែនគណៈដៃជិនមិនមានប្រព័ន្ធសម្ព័ន្ធមិត្តបែបនេះនោះទេប៉ុន្តែគណៈដៃជិនកាន់តែរិចចម្រើនទៅមុខ សារ៉តអាមេរិកក៏មានពេលកាន់តែតិចទៅតិចទៅដែរហើយបើនៅតែរង់ចាំមួយឆ្នាំឬក៏ពីរឆ្នាំទៅមុខរបបចាប់ពីឥឡូវតទៅដោយមិនធ្វើសកម្មភាពភ្លៀមភ្លៀមដើម្បីពង្រឹងយុទ្ធសាស្ត្រកម្ញាញនិងធ្វើឲ្យចិនយល់ថាការប្រៅកម្លាំងយោធាលើតៃវ៉ាន់គឺជារឿងប្រតិយប្រឋាននិងប្រជាយនោះអវ័យវ័យអាចនឹងហួសពេលបូរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅ បុរីមេគង្គឡែនផ្ដំជីវិតរេចរាយនិងជោគជ័យនៅទីនេះ